នេះញាតិញោមក៏មានជាមានអត់ជាអ្នកខ្លះបន់គេនៅដាច់បាយសឹងមួយអាទិត្យហ្នឹងដាក់តែសរោមជួយយូរយូរយូររើបរើបមកវិញដល់ទៅពេលអ្នកខ្លះបន់អស់អាកំប៉ុងបាយឆ្ងាញ់ក៏ហូបឆ្ងាញ់ស្រាប់តែមកយប់សោះសោះស្លាប់បាត់ក៏មានណាអានឹងវាចឹងមិនមែនមានន័យថាអេរសនឹងសុទ្ធតែដោយសារតែប្រឹងហូបមួយថ្ងៃ3 4ពេលនឹងទាំងអស់ទេបើវាជាចំណែកហើយនៅក្នុងការជួយត្រលត្រង់នៅជីវិតរបស់យើងរឿងអំណាចនៃបននេះណាញោមឧបមាដូចជាធាតុទឹកអញ្ចឹងដែលធ្វើឲ្យស៊ីម៉ងដែលធ្វើឲ្យខ្សាច់ដែលធ្វើឲ្យថ្មវាខំគ្នាទៅបានវាអាចប្រព្រឹត្តទៅដល់ការងារបានហើយបើញោមឯងលាយតែស៊ីម៉ងលាយតែថ្មហើយខ្សាច់ចូលគ្នាហើយញោមឯងយកទៅបៀកយកទៅចាក់ធ្វើនេះធ្វើនោះទៅកើតទេញោមកើតទេបើអត់ដាក់ទឹកចូលអត់បានទេយ៉ាងណាបន់អញ្ចឹងដែលធៀបទាំង4ទឹកដីភ្លើងខ្យល់ធ្វើឲ្យធៀបទាំង4ដែលនៅក្នុងសរីរៈរាងកាយរបស់យើងវាប្រព្រឹត្តទៅបានទេណាក៏អាស្រ័យបន់នឹងដែរបាទដល់ទៅពេលបន់នឹងវាមានទៅវាធ្វើឲ្យធៀបទាំង4នឹងវាប្រព្រឹត្តទៅព្រមគ្នានាមធម៌រូបធម៌ដែលវាកាត់ឡើងដោយសង្កតធម៌ហ្នឹងគឺវាប្រព្រឹត្តទៅព្រមគ្នាជីវិតហ្នឹងជាតាំងនៅបានគេ5 60គេស្លាប់ទៅអស់យើង70នៅដដែលគេ70 80ស្លាប់ទៅអស់យើង90អត់ទាន់ទៅណាឃើញទេញោមវាលើសអាយុខៃអាយុខៃរបស់មនុស្សយើងបើគិតមកបច្ចុប្បន្ននេះត្រឹមតែ74ឆ្នាំកន្លះទេញោមត្រូវស្លាប់ហើយញាតិញោមអើយកំងាកទៅខាវវិញងាកមើលលោកចាំលោកចប់ចាំងាកអាយុខៃរបស់មនុស្សរបស់សត្វនេះណារបស់មនុស្សយើងនេះណាគឺតែ74កន្លះទេឥឡូវនេះនោះប៉ិនតែយើងឃើញញោមញោមទាំង3ទាំង4ណាគាត់នៅបានលើសអាយុខៃរហូតដល់ទៅ91រហូតដល់ទៅ83 86អស់ណាលើសអាយុខៃច្រើនណាបើវិលមមអ្នកដែលស្លាប់មុនមុននឹងចំណែនដែរហ្នឹងណាឃើញទេទោះបីជាបនកសលនឹងសម្បោបែបអាចត្រោតត្រង់ទុកនៅសរីរៈរាងកាយនេះបានយូរប៉ុណ្ណាក៏សរីរៈរាងកាយនេះវាស្ថិតនៅក្នុងធម៌មួយហៅថាអនិច្ចំណែកំភ្លេចអាហ្នឹងណាញោមអេខ្ញុំកណាអាយុ90ចង់ធ្វើបុណ្យគីឡូបាន100បាន120អីទៅព្រោះឮសូរលោកទេសនាថាបើកាលណាអស់បុណ្យវានាំឲ្យជីវិតនឹងវារលត់វាស្លាប់អញ្ចឹងសូមធ្វើបុណ្យដើម្បីយកអាយុ100អាយុ120នឹងក៏មិនអាចបានដូចចិត្តដែរញោមអារឿងបុណ្យនេះក៏វាមិនមែនតែឲ្យតែសពោបនដឹងស្អីស្អីសិតតែតាំងនៅទាំងអស់អត់ទេវាអាស្រ័យទៅលើរូបរាងកាយដែលប្រព្រឹត្តទៅជាមួយជារាហើយនឹងជាធិឃើញទេបើសិនជារូបរាងកាយវាត្រុតវាទ្រោមកោសិកាដែលថែរក្សារាងកាយនឹងវាងាប់អស់ហើយទោះបីជាបនយើងនឹងនៅមកកម្មាសទៀតក៏នៅតែរូបកាយនឹងមិនអាចត្រង់ធាតុទាំង4ដែលបាន
មកពីបននឹងបានដែរញោមឃើញទេអត់បានទេអុបមាដូចចង្គៀងបនកុសលគឺដូចជាប្រេងណាបនកុសលញោមណាបនកុសលគឺដូចជាប្រេងដែលប្រេងនោះគឺជាអ្នកធ្វើឲ្យចង្គៀងនឹងឯងឆេះអាការរស់នៅរបស់ជីវិតនឹងដូចជាភ្លើងដែលកំពុងឆេះអញ្ចឹងរីឯជីវិតនឹងគឺដូចជាប្រឆេះជីវិតហើយនឹងជីវិតដែលកំពុងរស់នៅអាឃើញរស់នៅភ្នែកភ្លឺតិចមើលតិចស្ដាប់សំឡេងបានមាត់និយាយកើតនឹងណាជីវិតន្ត្រីដែលកំពុងប្រព្រឹត្តទៅនឹងគឺដូចជាភ្លើងដែលកំពុងតែឆេះនៅនឹងចង្គៀងអញ្ចឹងបើរីឯអាយុជីវិតគឺឧបមាបីដូចជាប្រឆេះចង្គៀងតើអញ្ចឹងនៅពេលដែលប្រេងវាទៅជប់ឲ្យសើប្រឆេះគឺវាអាចធ្វើឲ្យភ្លើងនឹងចេះតែឆេះទៅបានប៉ុន្តែប្រេងដែលអាចតាំងនៅមានឱកាសដើម្បីញ៉ាំងឲ្យប្រឆេះស្រោតជាតិប្រេងដើម្បីផ្ដល់ឲ្យភ្លើងឆេះបាននោះអាស្រ័យតួជាគៀងដែរបើសិនជាតួជាគៀងនឹងវាប្រេះតួជាគៀងនឹងវាបែកតួជាគៀងនឹងវាខូចអាហ្នឹងក៏មិនអាចដាក់ប្រេងជាប់មែនទេញោមណោះមែនអត់អញ្ចឹងរូបកាយយើងណាញោមរូបកាយយើងនឹងដូចជាតួជាគៀងអញ្ចឹងអាតួជាគៀងខាងក្រៅហ្នឹងឯងតោដែលអាចຕົកនៅប្រេងបានអញ្ចឹងបុណ្យកុសលហ្នឹងគឺវានៅក្នុងសរីរៈរាងកាយរបស់យើងបើយើងនិយាយឲ្យជ្រៅទៅវានៅជាមួយចិត្តប៉ុន្តែយើងចង់និយាយថាទីកន្លែងដែលបុណ្យត្រូវអាស្រ័យដើម្បីញ៉ាំងឲ្យជីវិតរស់នៅបានហ្នឹងអញ្ចឹងបើសិនជារូបរាងកាយហ្នឹងអាចនៅទ្រាំទ្របានបុណ្យកុសលនៅមានចេះតែធ្វើឲ្យជីវិតនឹងឯងរស់ហើយតែជីវិតនឹងវានៅរស់មានន័យថាដោយចង្គៀងដែលកំពុងតែឆេះអញ្ចឹងឃើញទេញោមវាត្រូវអាស្រ័យគ្នាអញ្ចឹងហ่ะអញ្ចឹងយើងធ្វើបុណ្យនឹងតាមពិតទៅពេលដែលវ័យចាស់វ័យជរាហើយយើងធ្វើបុណ្យដូចជាថាយើងខ្លាចជង្គៀងនឹងវាអស់ប្រេងមិនអញ្ចឹងហ៎ញោមហ៎យើងខ្លាចតួជង្គៀងក៏វានៅស្អាតអបប្រឆេះជង្គៀងក៏វាមិនតន់អស់ដែរតែយើងវាខ្លាចអារឿងអស់ប្រេងដើម្បីញ៉ាំងឲ្យភ្លើងឆេះអញ្ចឹងបានតែចេះធ្វើបុណ្យបើធ្វើបុណ្យបន្ថែមអញ្ចឹងទៅហើយក៏ជាប្រយោជន៍ជាសេចក្តីល្អនៅក្នុងជីវិតនៅក្នុងវ័យចាស់របស់យើងព្រោះទោះបីយ៉ាងណាព្រះអង្គទ្រង់ត្រាស់សម្ដែងថាអញ្ចេះញាតិញោមអើយដល់ឥឡូវយើងនិយាយបាញ់មិញយើងនិយាយថាជីវិតយើងបានរស់ដល់វ័យចាស់បើវ័យរបស់មនុស្សយើងនឹងមាន3ញោមទី1បឋមវ័យបឋមវ័យនឹងគឺរាប់ពីត្រឹមដែលយើងកើតមករហូតដល់អាយុ20ជាងណាទី2គឺមជ្ឈមវ័យមជ្ឈមវ័យនេះរាប់ពីត្រឹមអាយុ20ជាងមកត្រឹម40ជាងទី3បច្ឆមវ័យគេហៅវ័យចុងក្រោយគឺរាប់ពីត្រឹម40ជាងនឹងមករហូតមកដល់អាយុ74ឆ្នាំកន្លះតាមអាយុខៃណាញោមយក74ចែកជា3ទៅចែកជា3នឹងហើយយើងឃើញមកចំណែកខាងដើមគឺ
បឋមអវ័យចំណែកកណ្ដាលគឺមជ្ឈិមអវ័យឯចំណែកសល់ប្រមាណនៅខាងចុងគឺបច្ឆិមអវ័យអញ្ចឹងញាតិញោមនៅថ្ងៃនេះសត្វតចូលហើយចូលដល់បច្ឆិមអវ័យគឺវ័យចុងក្រោយអត់មានវ័យណាក្រោយនឹងទៀតទេបើអស់ហើយអស់ត្រឹមនឹងក្រោយទៅពីវ័យនឹងទៅវាមានតែដោឈ្មោះទៅសពទៅខ្មោចទៅអីចឹងទេបើប៉ុន្តែរឿងអាយុជីវិតដែលរស់នៅមកដល់វ័យចាស់នេះក្នុងសាសនា5អច្ឆរិយៈនៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងព្រះអង្គមិនត្រង់សរសើរចំពោះតែបុគ្គលណាដែលត្រឹមតែមានអាយុវែងប៉ុណ្ណោះទេព្រះអង្គត្រង់សរសើរចំពោះបុគ្គលណាដែលរស់នៅប្រកបដោយធម៌ទោះបីខ្លីក៏ដោយឲ្យតែប្រកបដោយធម៌ក៏ឈ្មោះថាជីវិតដ៏ប្រសើរទោះបីអាយុវែងក៏ដោយប្រសិនបើវែងនោះប្រកបទៅដោយធម៌ក៏ឈ្មោះថាជីវិតប្រសើរពីព្រោះសត្វលោកដែលស្លាប់ហើយចុតិពីលោកនេះទៅបានបដិសន្ធិនៅក្នុងសួគ៌ទេវលោកមិនមែនព្រោះតែស្លាប់អាយុវែងទេសត្វដែលស្លាប់ពីលោកនេះទៅបដិសន្ធិនៅក្នុងអបាយភូមិទុគតិវិនិបាតក៏មិនមែនព្រោះតែស្លាប់ក្នុងអាយុខ្លីដែរអញ្ចឹងតម្លៃនៃជីវិតក្នុងពុទ្ធសាសនាអត់មានសំដៅលើវែងលើខ្លីទេញោមញាតិញោមអើយអត់មានសំដៅលើអាយុវែងអាយុខ្លីទេគឺសំដៅលើគុណធម៌ដែលបានកសាងនៅក្នុងជីវិតរបស់យើងហ្នឹងណាតាំងពីដឹងក្តីហ្នឹងមកប្រសិនបើអាយុវែងក៏ប៉ុន្តែវែងសល់5ក៏មិនស្គាល់សល់8ក៏មិនស្គាល់សល់10ក៏មិនស្គាល់ចម្រើនមេត្តាភាវនាក៏មិនស្គាល់វិបស្សនាកម្មដ្ឋានក៏មិនស្គាល់វិបស្សនាធរៈសមាធិស្អីក៏មិនស្គាល់វត្តក៏មិនស្គាល់អ្នកមានសិលក៏មិនស្គាល់ធម៌ព្រះយ៉ាងម៉េចក៏មិនដែលស្គាល់ស្គាល់តែមាសស្គាល់តែប្រាក់ស្គាល់តែលោភៈទោសៈមោហៈនេះរស់ប៉ុណ្ណឹងទោះបីជាបាន200ឆ្នាំក៏ព្រះអង្គអត់ទសើដែរដល់បានទេញោមបងអត់ទសើទេបើព្រះអង្គអត់ទសើទេព្រោះអីមនុស្សរបៀបនោះទោះបីជាបានប៉ុណ្ណឹងឆ្នាំក៏ស្លាប់ទៅគេចពីនរកគេចពីប្រែតអត់រួចដដែលហ្នឹងមិនចឹងញាតិញោមអូប៉ុន្តែនេះចំពោះបុគ្គលដែលរស់នៅប្រកបដោយធម៌រស់នៅមានសិលមានទានរស់នៅមានធម៌មានអាស្គាល់ត្រៃសិក្ខាស្គាល់សមាធិស្គាល់កម្មដ្ឋានស្គាល់វិបស្សនាឃើញទេការរស់នៅកំថាឡាយដល់90ដល់100បានតែ30-40ឆ្នាំក៏ឈ្មោះថាជីវិតនឹងប្រសើរដែរបានត្រឹមតែ10ឆ្នាំក៏ឈ្មោះថាជីវិតនឹងប្រសើរដែរព្រោះអីព្រោះមានធម៌ក្នុងខ្លួនពាក្យមួយលោកថារស់នៅអាយុវែងវាប្រសើរហើយវាល្អហើយប៉ុន្តែបើវែងហើយប្រព្រឹត្តតែអកុសលធម៌ទៅដែរអានឹងស្លាប់ពីក្មេងវាល្អជាងញោមឃើញទេញោមបើរស់នៅវែងវាល្អប៉ុន្តែបើវែងហើយប្រព្រឹត្តតែអកុសលធម៌ទៅរស់ស្លាប់ពីក្មេងវាល្អជាងព្រោះអីព្រោះវាមិនសូវសម្បូរបាបមនុស្សអាក្រក់មនុស្សពាល
មនុស្សប្រព្រឹត្តតែអំពើបាបអាយុកាន់តែវែងកាន់តែធ្វើបាបបានច្រើនបាបកាន់តែច្រើនកាន់តែរុញច្រានខ្លួនឯងឲ្យធ្លាក់នរកប្រាតកាន់តែជ្រៅកាន់តែយូរមែនទេញោមបើអញ្ចឹងស្លាប់ពីក្មេងមិញល្អជាងកំរស់នៅវែងពេកតែបើសិនជាបុគ្គលនឹងវែងហើយបូករួមទៅដោយគុណធម៌ដូចញាតញោមអញ្ចឹងស្គាល់សិល5ស្គាល់សិល8ស្គាល់ធម៌អាចចេះធ្វើបុណ្យចេះធ្វើកុសលវែងកាលណាល្អកាលណាកាន់តែវែងបុណ្យកុសលកាន់តែចម្រើនពាក្យចាស់លោកថាចាស់ទុំណាញោមដែលលើពាក្យចាស់ទុំហ៎បាទមនុស្សយើងអាយុច្រើនទៅវ័យច្រើនទៅគេហៅថាចាស់ប៉ុន្តែត្រូវមានពាក្យមួយទៀតហៅថាទុំហៅថាចាស់ទុំមនុស្សខ្លះគិតថាចាស់អត់ទុំទេញោមញោមជឿចឹងហ៎គិតថាចាស់ទៅអត់ទុំអាយុ80អត់ទុំអាយុ90ហើយនៅតែអត់ទុំបើនៅដល់100ក៏នៅអត់ទុំណាបាទអត់ទុំគឺអត់ធនឹងឯងញោមបាទមនុស្សយើងគឺទុំទុំដោយធហើយណាធម៌មាន5យ៉ាងញោមដែលធ្វើឲ្យមនុស្សចាស់ទៅជាចាស់ទុំបានទី1សទ្ធាជឿកម្មជឿផលជឿទៅលើការត្រាស់ដឹងរបស់ព្រះពុទ្ធជឿទៅលើសត្វលោកមានកម្មជារបស់ខ្លួនជឿវិបាករបស់កម្មទី2សីលៈត្រូវមានសិលឃើញទេសិល5ក្តីសិល8ក្តីយកមកសមាទានរស់នៅចម្រើនចិត្តនៅក្នុងសិលសិក្ខាដែលខ្លួនបានសមាទានហើយរឿយរឿយណាតាំងខ្លួនថាខ្លួនអញជាអ្នកមានសិលជាអ្នកត្រទ្រង់នៅគុណធម៌គឺសិក្ខាបទដែលព្រះដ៏មានពភៈព្រះអង្គទ្រង់ហាមឃើញទេអញ្ចឹងមានន័យចម្រើនចិត្តជានិច្ចអទី3សត្វតចេះស្ដាប់ពាក្យទូលមានព្រានប្រដៅរបស់បណ្ឌិតសប្បុរសដែលជាពាក្យអប់រំរប